Hiện đồng lạc ở sân trong ba đến được ngày mai ban phần kinh tế rồi hay một quân cái cả những trung tâm lục ở trong tiêu chiều điếc nên lục Will Smith rồi hỏi lục Will Smith nên lục tiêu chiều điếc phần nhiên sẽ giảm tiêu về cái sản phẩm bị cái cho phần con và được xét còn những người liền tây ở bên sau sử dụng bây giờ luôn đi trước rồi còn cái sau sử dụng tiếp việc trong 15 ở sân thì mỗi nhà nông kia sẽ phá hơn soi và con sử dụng từ các càng nhữngคนยืนออกนี่แล้วคุณยังเรียบร้อยมาแล้วยายกับรามนั้นvà trong năm sông Sapa Đá và sông Hòa Vân nhà ta cònមានជាអង្គដែលទាំងអស់ដែលយើងចូលរួមក្នុងការធ្វើសន្និសីទពិសេសនៅទីពេលខ្មែរសូវៀតពាក់ព័ន្ធទៅនឹងមោទនភាពរបស់លោកអៀងសារីដែលបានទទួលមោទនភាពកាលពីម៉ោង 8:45 នាទីថ្ងៃនេះហើយលោកអៀងសារីគឺជាជនជាប់ចោទមួយរូបនៅក្នុងរឿងកុំសំទី Good afternoon, ladies and gentlemen. Welcome to the press conference of today. And today we will conduct a press conference on the death of Ieng Sary. He is one of the accused in this court, and he died this morning at 8:45 p.m. លោកលាក់សសិនលោកនឹងរកព័ត៌មានសង្ខេបជូនអ្នកសារព័ត៌មានពីអំពីអ្វីមួយដែលពាក់ព័ន្ធទៅនឹងមោទនភាពនៅពេលដែលកើតឡើងនៅថ្ងៃនេះដូច្នេះខ្ញុំសូមប្រគល់វេទិកានេះទៅលោកលាក់សសិនដើម្បីគាត់ផ្ដល់ព័ត៌មានមួយចំនួនពាក់ព័ន្ធទៅនឹងមោទនភាពរបស់លោកអៀងសារីដែលជាជនជាប់ចោទហើយលើគាត់ប្រាប់ហើយខ្ញុំនិយាយថាគាត់ប្រកបព័ត៌មានបន្ថែមជុំវិញកម្មវិធីនេះ Last person will give you a brief information concerning the death of Mr. Ieng Sary, and I will hand over the floor to him to give you the brief information and other additional information concerning Ieng Sary's death. We understand, obviously, that many are disappointed with what has happened, and disappointed with the fact that the court cannot complete the proceedings against Ieng Sary. បាទខ្ញុំយល់ដឹងច្បាស់ថាប្រជាជននៅអង្គប្រទេសរបស់មានការអហន្តស្រពន់ចិត្តដោយសារតែមោទនភាពរបស់លោកអៀងសារីនេះរបស់លោកអៀងសារីហើយនឹងដោយសារតែយើងពុំទាន់បានបំពេញកិច្ចការទាំងក្នុងទៅលើលោក According to Cambodian law, criminal proceedings end when an accused person. បាទយោងតាមច្បាប់នៅក្នុងច្បាប់របស់កម្ពុជានេះគឺថាជនជាប់ចោទទទួលមោទនភាពនេះគឺថានៅពេលដែលគាត់ទទួលមោទនភាពគឺត្រូវតែបញ្ចប់ទាំងអញ្ញាទៅលើគាត់ So the trial chamber will issue a formal decision terminating the proceedings against Ieng Sary. ដូច្នេះនាពេលក្រោយគឺថាអង្គជំនុំជម្រះសាលាដំបូងនឹងចេញជាសេចក្តីសម្រេចមួយដើម្បីបញ្ចប់ឬក៏លុបរំលត់បណ្ដឹងអញ្ញាទៅលើរូបលោកអៀងសារី But it is also important to remember that case 002 is not over. ក៏ប៉ុន្តែខ្ញុំក៏សូមជម្រាបថាសំណុំរឿង002នៅមិនទាន់ចប់នៅឡើយនោះទេ The charges against Nuon Chia and Khieu Samphan, the two co-accused in case 002, are not affected by the passing of Ieng Sary. ដូច្នេះបទចោទទាំងឡាយដែលដាក់បន្ទុកចោទប្រកាន់ទៅលើជនជាប់ចោទចំនួន2នាក់ទៀតគឺនៅមិនទាន់បានរលត់នៅឡើយទេយើងនៅតែបន្តធ្វើការចោទប្រកាន់ទៅលើជនគាត់ដដែល And the court, the ECCC, will continue its proceedings against Nuon Chia and Khieu Samphan. ហើយអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានឹងបន្តនីតិវិធីតុលាការទៅលើរូបលោកនួនជានិង Khieu Samphan បន្តទៀត The rules of the ECCC are such that when a detainee dies, the prosecutors need to establish the cause of death. យោងតាមវិធានផ្ទៃក្នុងនៃអវតកបានចែងថាក្នុងករណីដែលជនជាប់ចោទណាមួយទទួលមរណភាពនៅពេលនោះថាបញ្ញានឹងធ្វើការកំណត់អំពីមូលហេតុនៃមរណភាពនោះ And this is why we have the co-prosecutors with us, because they have been doing work on the hospital this morning, and they will tell us more about what is their role in this. ហើយដូច្នេះហើយយើងនៅក្នុងពេលនេះយើងមានវត្តមានរបស់
ខាងសហគ្រាសញ្ញាតែគាត់នៅព្រឹកមិញនេះគឺបានមកបំពេញការងារនៅមន្ទីរពេទ្យនេះហើយគាត់នឹងជម្រាបអំពីទូនាទីរបស់សហគ្រាសញ្ញាតើទៅធ្វើអ្វីខ្លះទៀតបាទសូមរំជើញលោកអរគុណឡាស់សូមរំជើញលោកជារៀងដែលជាការជាតិនៃអង្គប្រចាំវិស័យតុលាការកម្ពុជាផ្ដល់ព័ត៌មានពាក់ព័ន្ធអ្វីដែលលោកឡាស់អត់សង្កេតថាសហគ្រាសញ្ញាទៅធ្វើបន្ថែមទៅជាការអភិវឌ្ឍទៅលើហេតុផលនៃមូលដ្ឋានភាពរបស់ប្រជាជនចោតសូមរំជើញ Thank you, Mr. Lafrosen. Now I would like to give the floor and invite Her Excellency National Co-Prosecutor to give further information concerning the role of the co-prosecutor to determine or to make any report concerning the death of the accused. Thank you, Mr. Demswanrom, and welcome to all press, international and national press officers who are participating in the press conference today. And I would like to make a press release concerning the death of Mr. Ieng Sary. Ieng Sary បានទទួលមរណភាពនៅវេលាម៉ោង 8:45 នាទីម្នេះនៅក្នុងពេលមិត្តភាពខ្មែរសូវៀតក្នុងរាជធានីភ្នំពេញក្នុងអាយុ 88 ឆ្នាំ Ieng Sary died this morning at 8:45 a.m. at the Khmer Soviet Friendship Hospital in Phnom Penh. He died at the age of 88 years old. គ្រូពេទ្យព្យាបាលលោក Ieng Sary បានបញ្ជាក់ថាមូលហេតុនៃមរណភាពរបស់លោកគឺបណ្ដាលមកពីអស់សមត្ថភាពនៃបេះដូង The cause of death has been certified by the treating doctor as irreversible cardiac failure. ក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះលោក Ieng Sary បានចូលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យទីខ្មែរសូវៀតទីច្រើនលើកពីរក្សានៅលើកចុងក្រោយនៅថ្ងៃច័ន្ទទី4ខែមីនាឆ្នាំ2013ដោយសារអាការៈពូតចង្អោរបញ្ចុះខ្សោយបេះដូង Over the last year, Ieng Sary has been admitted to the Khmer Soviet Friendship Hospital on numerous occasions, with the last occasion being on Monday, the 4th March 2013, where he was brought here suffering from cardiac failure and vomiting. លោក Ieng Sary មានប្រវត្តិជំងឺបេះដូងយូរមកហើយ Ieng Sary has had a long history of heart disease. អនុលោមតាមវិធាន32ស្ទួននៃវិធានផ្ទៃក្នុងអវតកការិយាល័យសហគ្រាសញ្ញាមានភារកិច្ចកំណត់មូលហេតុនៃមរណភាពរបស់ជនជាប់ចោទតែកំពុងជាប់ជំរាំង Pursuant to Rule 32 bis of the ECCC rules, the Office of the Co-Prosecutors is tasked with determining the cause of death of an accused person who dies in custody. ក្រោយពេលលោក Ieng Sary ទទួលមរណភាពនៅព្រឹកមិញនេះមន្ត្រីបុគ្គលិកនៅក្នុងការិយាល័យសហគ្រាសញ្ញាបានចូលរួមបំពេញភារកិច្ចដើម្បីកំណត់អំពីមូលហេតុនៃមរណភាព Since Ieng Sary's death this morning, members of the Office of the Co-Prosecutors have been engaged in the process of determining the cause of death. ការិយាល័យសហគ្រាសញ្ញាសង្ឃឹមថានឹងអាចចេញសេចក្តីសន្និដ្ឋានមួយនៅក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះហើយនឹងចេញរបាយការណ៍ស៊ើបអង្កេតផ្លូវការមួយដែលនឹងត្រូវដាក់ទៅការិយាល័យរដ្ឋបាលនៃអវតក We expect to reach a conclusion over the coming days and will produce an official investigative report which will be filed with the administration of the ECCC. អនុលោមតាមវិធានផ្ទៃក្នុងសហគ្រាសញ្ញាមានឆន្ទានុសិទ្ធិបង្គាប់ឲ្យធ្វើកសលវិច័យវគ្គកាត់សាកសពក៏ប៉ុន្តែក្រោយពីពិចារណាប្រវត្តិសុខភាពរបស់លោក Ieng Sary នាពេលកន្លងមកនិងក្រោយពីបានទទួលភស្តុតាងពីគ្រូពេទ្យព្យាបាលនិងសាក្សីនានាព្រមទាំងមតិយោបល់របស់ក្រុមគ្រួសារលោក Ieng Sary និងក្រុមមេធាវីការពារក្តីរបស់គាត់សហគ្រាសញ្ញាយល់ឃើញថាការធ្វើកសលវិច័យវគ្គកាត់សាកសព
លើពេលនេះពុំចាំបាច់ធ្វើឡើងទេ The co-prosecutors have the discretion under the rules to order an autopsy. However, taking into account Ieng Sary's prior medical history, the evidence obtained so far from the treating doctor and other witnesses, the views of Ieng Sary's family and his defense team, the co-prosecutors in the circumstances believe an autopsy is not necessary. ហើយដូច្នេះសាកសពលោកអៀងសេរីត្រូវបានប្រគល់ជូនក្រុមគ្រួសាររបស់គាត់ដើម្បីរៀបចំពិធីបុណ្យសព Consequently, the body of Ieng Sary has been released to his family for the arrangements of his funeral. ការស៊ើបអង្កេតនាពេលនេះនៅពុំទាន់បានធ្វើឡើងពេញលេញនៅឡើយទេហើយការិយាល័យសហប្រញ្ញាសង្ឃឹមថានឹងបញ្ចប់ការស៊ើបអង្កេតក្នុងរយៈពេល 2-3 ថ្ងៃខាងមុខនេះ That said, the investigation is still not complete, but is expected to be finished over the next few days. ពាក់ព័ន្ធនឹងបទចោទប្រកាន់លើលោកអៀងសេរីដោយយោងតាមមាត្រា 7 នៃក្រមវិជាវិធីគ្រប់គ្រាន់នៃព្រះរាជាណាចក្រកម្ពុជាបានចែងថាមរណភាពនៃជនជាប់ចោទនាំដល់ការរំលោភបន្តអាជ្ញាប្រឆាំងនឹងរដ្ឋ As to the charges against Ieng Sary, Article 7 of the Cambodian Code of Criminal Procedure provides that death of an accused person extinguishes any criminal action against that person. សហប្រញ្ញាជឿថាបទបញ្ញត្តិនេះអាចអនុវត្តបាននៅក្នុងករណីនេះហើយនៅក្នុងពេលសមស្របខាងមុខសហប្រញ្ញាសង្ឃឹមថាអង្គជំនុំជម្រះសាលាដំបងនឹងចេញសេចក្តីសម្រេចផ្លូវការមួយលើករណីនេះដែរ The co-prosecutors believe that this provision is applicable here, and in due course, we expect that the trial chamber will make a formal determination in that regard. សហប្រញ្ញានឹងបន្តធ្វើការងារនេះជាមួយនឹងផ្នែកផ្សេងទៀតនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានិងបុគ្គលពាក់ព័ន្ធដើម្បីបំពេញភារកិច្ចដោយមានចែងនៅក្នុងវិធានផ្ទៃក្នុងហើយនឹងធ្វើការជូនដំណឹងដល់សាធារណជនជាបន្តបន្ទាប់តាមរយៈផ្នែកកិច្ចការសាធារណៈ The co-prosecutors will continue to work with the other sections of the court and other relevant persons in fulfilling its mission under the rules, and will also keep the public informed through the public affairs section. Thank you. សូមអរគុណលោកជំរាបជម្រាបដែលបានផ្ដល់ព័ត៌មានសង្ខេបយ៉ាងខ្លីជុំវិញមរណភាពជាមួយហេតុផលរបស់ទីនេះជាទីរបស់ការអនុញ្ញាតតែព័ន្ធទៅនឹងការផ្លាក់របស់ជំនាន់ចោតអ៊ីងសេរីឥឡូវនេះសូមជូនមីក្រូទៅដល់គ្នាយើងបើសិនជាស្មីរបស់ទីsomething I want to add something or perhaps if people would like to ask any questions we're happy to respond. បាទអញ្ចឹងគឺលោកវាស្មីគាត់បញ្ជាក់ថាបើសិនបើអ្នកខ្សែទាំងអស់មានចំនួនណាមួយចង់សួរនោះគឺថាអាចលើកជាសំណួរបានបាទសូមជឿ Please Okay. Can you state your name and who you represent? Bill Smith, Robert Carmichael here from the Deutsche Press. There's been a lot of criticism, some criticism anyway in some quarters, that having such a lengthy and detailed prosecution charge sheet against the defendants means that this trial was always going to be too long for now at least one, if not more, of the octogenarian defendants. What does the prosecution say about that? Did it overreach itself with these this lengthy charges? គាត់មករៀនគាត់មករៀនបាទខ្ញុំតាក់មកគាត់បានដែរហើយគាត់មកពីសាកលវិទ្យាល័យហើយគឺគាត់លើកឡើងថាមានការរិះគន់នៅមួយចំនួនដែរពាក់ព័ន្ធនឹងខាងវិទ្យាវិធីដែលបានធ្វើឡើងទៅលើជនជាប់ចោតនេះគឺថាមានរយៈពេលយូរហើយអស់បន្លាយណាស់ហើយវាបន្តអស់បន្លាយដូច្នេះនៅលើជនជាប់ចោតហើយយើងឃើញថាជនជាប់ចោតគាត់ទទួលមកដាក់ទាបមួយរួចហើយទទួលមកដាក់ទាបអញ្ចឹងថាខាងសាបញ្ញានេះចូលយ៉ាងម៉េចថាឆ្លើយតបទៅនឹងការរិះគន់ការលើកឡើងនេះយ៉ាងដូចនេះដែរ Thank you, Michael. No, I don't think so. As you know, the indictment against Ieng Sary and the other accused was quite lengthy in terms of the number of crime sites and
different charges we had against them. But as you know, prior to the case commencing, the trial chamber severed the indictment to a smaller portion of the indictment. And so in fact what's being prosecuted is probably about 1/5 of the original indictment. And certainly up until a few weeks ago, the prosecution had been of the view that the case would finish in about 4 months' time. So there was never the intention of the prosecution to extend the case to the full length of the indictment. So in fact, the case has perhaps I'll stop. បាទចំពោះខាងការិយាល័យសព្វញ្ញាវិញគឺយើងខ្ញុំពុំយល់ដោយនឹងការចោទប្រកាន់នោះទេតាមការពិតទៅគឺថាជាការកាន់បញ្ជូនលោកអៀងសារីនិងជនជាប់ចោទផ្សេងទៀតទៅក្នុងជំនះនោះតាមពិតវាមានវែងវាមានច្រើនបំផឲ្យនៅក្នុងនោះច្រើនបំផវាមើលទៅវាយូរមែនក៏ប៉ុន្តែដោយសារតែទីតាំងបទល្មើសនិងបទចោទប្រកាន់នោះនៅក្នុងនោះវាច្រើនហើយយើងដឹងហើយថាក្រោយមកទៀតនោះមុនពេលដែលមានការជំនុំជម្រះនោះគឺថាអង្គជំនះបានសម្រេចធ្វើការបំបែកសំណុំរឿង002នេះឲ្យទៅជាផ្នែកតូចៗនៅក្នុងនោះហើយនៅក្នុងនោះគឺថាយើងឃើញថាបទចោទប្រកាន់នៅក្នុងនោះគឺធ្វើឡើងក្នុងនោះគឺ1/5នៃបទចោទឬក៏អ្វីៗដែលមានចែងនៅក្នុងកិច្ចការបញ្ជូនរឿងទៅជំនុំជម្រះនោះទាំងមូលនៅក្នុងរយៈពេលប្រហែលសប្តាហ៍ចុងក្រោយនេះគឺយើងដឹងហើយថាខាងសព្វញ្ញាបានបញ្ជាក់ឲ្យថាសំណុំរឿងនេះនឹងអាចនៅក្នុងវគ្គដំបូងនេះអាចបញ្ចប់ក្នុងរយៈពេល4ខែខាងមុខនេះហើយអ្វីដែលយើងធ្វើនេះមិនមែនថាសុំឲ្យធ្វើការដាក់បញ្ចូលធ្វើការជំនុំជម្រះទាំងមូលទៅលើបទចោទឬក៏ទាំងស្រុងនៅក្នុងដំណាក់កាលនេះនោះទេ So that the case we envisaged would have taken about a year and a half, and we still plan that to be the case. And I think for comparative cases in other courts and other tribunals, it's viewed to be a reasonably moderate or shortish case. I think the main complication is the age of these accused. As you know, prior to them even arriving at the ECCC, they were very, very elderly people, and the possibility of death is always hanging over people at that age. So, most importantly for us, we think it's at least been a good legacy for the court that the court has sued people responsible for crimes or responsible allegations against them up until quite an advanced age. It's important for the principle of accountability, but I don't think the prosecution is overstretched because of the severed indictment put into place. បាទជាក់ស្ដែងពីការទៅខាងដំណាក់ខាងសព្វញ្ញាការិយាល័យសព្វញ្ញាមិនមានចេតនាមួយធ្វើការពង្រីកទៅជាទៅលើការចោទប្រកាន់នេះទេសំណុំរឿងដែលកំពុងធ្វើការជំនុំជម្រះនេះនឹងអាចចំណាយពេលសរុបទៅរយៈពេល1ឆ្នាំកន្លះហើយបើសិនយើងប្រៀបធៀបជាមួយនឹងសំណុំរឿងនៅតុលាការផ្សេងទៀតនោះគឺថាវាអាចសំណុំរឿងរបស់គេមានលក្ខណៈតូចហើយនឹងវាអាចមានរយៈពេលខ្លីជាងសំណុំរឿងយើងដោយសារតែរឿងស្ដីគេតូចៗហើយបើសិនបើយើងពិចារណាភាពស្មុគស្មាញមួយទៀតនោះគឺដោយសារតែវ័យនឹងវ័យរបស់ជនជាប់ចោទមុនពេលដែលមកដល់នៅវវតនេះគឺថាជនជាប់ចោទទាំងអស់គឺគាត់មានភាពចលាទៅហើយដូច្នេះហើយយើងតែងតែដឹងថាពីលទ្ធភាពដែលគាត់អាចទទួលមរណភាពក៏ប៉ុន្តែខ្ញុំសូមជម្រាបថាអ្វីដែលសំខាន់បំផុតនោះគឺការបន្តទុកនៅគេដំណើរល្អមួយសម្រាប់តុលាការនេះគឺដោយសារតែយើងបានធ្វើការចោទប្រកាន់ទៅបទចោទការចោទទាំងឡាយដែលដាក់បន្ទុកទៅលើជនជាប់ចោទដូច្នេះនេះគឺជាការគោរពទៅលើគោលការណ៍នៃការទទួលខុសត្រូវមួយ បាទជាការពិតទៅលោកបានលើកឡើងអំពីការបំបែកកិច្ចដំណើរការផ្ទៃទីនេះគិត
นาการในที่คือความเกี่ยวกับทางส่วนเจตนาหมดการบริการดีสุดที่นาการนั้นว่ามันได้ถ้าไว้บางอย่างมันคือการบริการหรือบางที่ปัญหาในการเงินของเราจะเป็นแบบมีการไปในนาการเป็นที่แล้วซึ่งโรงงานมีการให้กับเรื่องการใช้สิ่งที่ตรงกับเรา That's a good question. I think there's certainly a public demand from many people in Cambodia that investigations were conducted in relation to significant crimes that occurred around the country and represented what in fact happened. Of course, បាទខ្ញុំគិតថាអ្វីដែលយើងបានធ្វើឡើងនេះគឺជាការទាមទារនិងការចង់បានរបស់សាធារណជនតែប៉ុណ្ណោះការស៊ើបអង្កេតទាំងឡាយដែលយើងបានធ្វើឡើងនេះឬក៏យើងបានធ្វើការដើម្បីឲ្យមានការចោទប្រកាន់នេះគឺជាការតំណាងទៅលើបទល្មើសជាច្រើនហើយវាជាតំណាងនៃបទល្មើសទាំងឡាយដែលបានកើតឡើងនៅទូទាំងប្រទេស Of course, there could have been a choice to simply investigate one small crime site and at the beginning, but whether or not that would have satisfied the public in terms of trying to get some truth as to what happened, it's quite arguable and debatable whether that would have been satisfactory to the public. បាទពីការទៅបើសិនជាពិចារណាទៅគឺថាវិធីការល្អបើសិនបើយើងធ្វើការស៊ើបអង្កេតទីតាំងមកពីតូនមួយពីដំបូងមកហើយយើងធ្វើការជាមួយគ្នាតាំងពីដំបូងមកប៉ុន្តែករណីដែលយើងពិចារណាទៅជាមួយនេះថាតើអ្វីដែលយើងបើសិនជាយើងធ្វើទៅឆ្នោតតើវានឹងបំពេញទៅតាមការចង់បាននិងតម្រូវការរបស់សាធារណជនដែរទេ So in the end, I suppose we struck a balance between an investigation that brought to light many facts that occurred during that period, and as we approached trial, we certainly agreed with the chamber that it would not be wise to have a trial that runs for 3 or 4 years. So it was a balance, it was a compromise. ដូច្នេះហើយក្រោយពីពិចារណាលើទឹកពីទាំងអស់នេះហើយទៅនៅចុងក្រោយនេះយើងគិតពិចារណាថាយើងត្រូវធ្វើការស៊ើបអង្កេតទៅលើអង្គហេតុទាំងឡាយណាដែលចង់ឲ្យមានការយល់ដឹងដល់សាធារណជនហើយនៅពេលដែលការជំនុំជម្រះឈានចូលមកដល់នោះគឺយើងក៏បានលើកឡើងពីយោបល់ពីដល់ជំនុំជម្រះថាវិធីការល្អប្រសិនបើយើងកុំឲ្យសកម្មភាពនេះធ្វើការជំនុំជម្រះរហូតដល់3 ឆ្នាំទើបយើងមានការបំបែកទៅលើកិច្ចដំណើរការទេទីនេះ And just to finish, I think when you prosecute people of such an advanced age, it's always going to be a gamble as to how long they will survive. And so, certainly from the prosecution view, we felt that it was important to have a process of accountability. Now, whether we reach the end for any particular accused, perhaps that can be sometimes less important than a proper process taking place, adjudicating on allegations, extremely serious allegations against them. បាទដោយសារតែបញ្ហានេះហើយទៅយើងយល់ឃើញថាជាការទៅយើងត្រូវតែបញ្ចប់ការចោទប្រកាន់ទៅលើជនជាប់ចោទដែលគាត់រៀនអ្វីទៅទៀតហើយតែគាត់កំពុងយើងដឹងថាគាត់នៅរស់រានមានជីវិតនោះមិនយូរទេក៏ប៉ុន្តែយើងយល់ឃើញថាដំណើរការនៃការតម្រូវឲ្យមានការទទួលខុសត្រូវនេះជាការមួយសំខាន់ទោះបីជានៅចុងក្រោយជនជាប់ចោទគាត់ទទួលមរណភាពយ៉ាងណាក៏ដោយគឺយើងត្រូវតែឲ្យធ្វើឡើងនៅដំណើរការមួយដែលមានលក្ខណៈសមស្របចោទប្រកាន់ទៅលើបទចោទទាំងឡាយដែលមានលក្ខណៈធ្ងន់ធ្ងរប្រឆាំងនឹងគាត់ទាំងអស់នោះ I think the biggest problem is that it started 30 years after the crimes were committed. But it's important for the Cambodian people that process of accountability has started and continued until a point, certainly in relation to Ieng Sary, where it couldn't continue any longer. បាទដូច្នេះហើយវាមានសារៈសំខាន់ណាស់ដែលសម្រាប់ប្រជាជនកម្ពុជាយើងត្រូវតែចាប់តាមដំណើរការត្រឹមត្រូវដើម្បីចាប់ឲ្យមានការជួបមកត្រូវហើយយើងទោះបីជាដំណើរការនៅចុងក្រោយដោយតែករណីនេះលោកនាងសេរីគាត់ទទួលមកអាជីពដល់ក៏យើងបានធ្វើដំណើរការឲ្យមានការជួបមកត្រូវនេះត្រឹមត្រូវទៅតាមតេតិ បាទហើយលោកជំទាវហើយនឹងលោកមានស្រីគាត់ទទួលយកមកសំណួរទៀតហើយនៅសល់សំណួរត្រង់ណាខ្ញុំនៅ relax ហើយនឹងកាត់សារអាចឆ្លើយបន្តបាន So I would like to inform all the press that the co-prosecutor will take
one last question, and after that, last and I will be responsible for answering the rest. សូមជឿលោកលោក trong cái mối mà vi chung ở Israel trong cái sự thàการกักตัวនេះគឺថាកាត់តាំងពីជំនាន់ក្រោយរបស់អស្លាប់ហើយអស់លោកស្រីបានរក្សាថានេះជាប្រទេសដំណើរមួយរបស់សាលាឯករាជ្យផងទូសាលាការខ្មែរតើជោគជ័យតាមនេះជាការមួយដែលលំបាកពីព្រោះយើងកាត់ទោសមនុស្សជំនាន់ក្រោយតាំងពីលើរូបរហូតដល់គាត់ស្លាប់តែលើគាត់ស្លាប់បាត់ហើយហើយចប់ការកាត់ទោសនឹងដោយថាមិននឹងគាត់ទៅទោសប្រតិហារទីដោយសារគាត់ស្លាប់តាមច្បាប់កម្ពុជានេះដូច្នេះខ្ញុំមានសំណួរថាតើអស់លោកស្រីយល់ថានេះជាកេរដំណែលល្អរបស់សាលាដឹកនាំផងពីព្រោះសាលាការនៅកម្ពុជាដែរទេហើយតើអស់លោកស្រីជាទាំងក្រមទាំងឡាយពីនោះតើមានវិទ្យាសាស្ត្រឬក៏មានការសម្បត្តិចិត្តយ៉ាងណាដែរពីព្រោះការស្លាប់របស់ជនជាប់ចោតនៅពេលដែលសាលាការមិនទាន់បានលើកឡើងពីបទចោទការផ្ដន់ទោសទាំងឡាយនោះហើយដែលប្រជាជនកម្ពុជារាប់លានអ្នកបានស្លាប់ក្នុងសម័យកម្ពុជាជាអតីតមិនទាន់បានទទួលនៅយុត្តិធម៌មួយដែលពីជនជាប់ចោទថាតើជនជាប់ចោទដែលបានធ្វើខុសប្រក្រតីណាហើយទូទុកប្រក្រតីណានោះសូមអរគុណ Thank you for giving me the floor. I'm asking this question. I am from OFA, Radio Free Asia. I would like to ask one question. We understand that from the start, the accused are all surviving, and now we start the proceeding since the time they are still living, and now you know that one of them is dead. And you mentioned about the good legacy for this court that we should have the proper process concerning the principle of accountability. And until now, I would like to ask, how do judges and other judicial officers think about this case? Because now we haven't found any justice for the millions of victims, and we have not found how much responsibility should be placed on the accused, and we understand that one of them is now deceased. Wait, you answer? Okay. Yes. Okay. One more. So, here I would like to answer the question. Oh, you? I mean, when we talk about legacy, really we're talking about the end of impunity in Cambodia, where people of power commit crimes against members of the population. And the legacy is that no matter how old you are, you need to be brought to account for the allegations that have been made against you. And you need to be brought to account in a fair trial process, something that's recognised in international law and in Cambodian law. But ជាការពិតគេដំណើរនោះគឺថាយើងចង់មានន័យទៅឆ្នៃគឺថាយើងគេដំណើរនោះគឺការបញ្ចប់នៅវិធានភាពបានន័យថាគឺយើងចាប់ខ្លួនទាំងឡាយដែលមានដំណើរនោះឲ្យទទួលខុសត្រូវមិនថាគាត់នឹងមានវ័យជរាដល់កម្រិតណាទេគឺយើងត្រូវចាប់មកទទួលខុសត្រូវតាមរយៈការជំនុំជម្រះមួយដ៏មានភាពយុត្តិធម៌ដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិនិងនៅក្នុងច្បាប់ជាតិ We can't turn back the hands of time and make these accused young again so they avoid death by natural causes. But what we can do is pursue people that have been alleged to commit these crimes until we can't, in a fair and just manner. បាទជាការពិតទៅគឺយើងមិនអាចបង្វិលពេលវេលាថយក្រោយឲ្យគាត់នឹងខ្លាយទៅជាអ្នកដែលមានវ័យក្នុងវ័យមួយទេគឺយើងមិនអាចធ្វើអញ្ចឹងបានឲ្យគាត់នឹងជៀសវាងកុំប្រព្រឹត្តនៅអ្វីដែលបានកើតឡើងក្នុងសង្គមទេអ្វីដែលយើងមានលទ្ធភាពធ្វើឡើងនោះគឺធ្វើការចោទប្រកាន់ទៅលើបទចោទទាំងឡាយដែលបានដាក់បន្ទុកនឹងចោទប្រកាន់ទៅលើគាត់រហូតទៅដល់ដំណាក់កាលណាមួយដែលយើងមិនមានលទ្ធភាពធ្វើឡើង And that's the legacy of this trial. The court
will not, should not stop until full accounting can be made. បាទនេះហើយគឺជាកេរដំណែលនៃការជំនុំជម្រះនោះបានន័យថាតុលាការនឹងមិនបញ្ឈប់ការជំនុំជម្រះរបស់ខ្លួននោះទេរហូតដល់មានការទទួលខុសត្រូវពេញលេញណាមួយទៅលើគាត់ទៅលើរូបជនដែលត្រូវទទួលខុសត្រូវនេះ But that's some time big man subject. Just for the sake of efficiency here, how many questions do we have right now? Okay, only, and we have the books, and we have Kate. Okay. Okay. បាទហើយគឺថាយើងឃើញមានអ្នកដែលចូលជំនួសពីច្រើនទៀតបាន So can we do the 4 questions and then you just decide which one you will address these 4 questions and address it out? បាទតែគាត់ថាយើងនឹងទទួលជំនួសទី1ឲ្យលោកស្រីថាវិញ្ញាសម្រាប់ថាមានស្រីឬនិយាយឬក៏ខាងលោកខាងអត់ជាអ្នកឆ្លើយ So we will hear all the 4 questions before the prosecutors will provide the answers. បាទចឹងបានន័យថាយើងនឹងសួរយើងនឹងស្ដាប់ទៅលោកអាចនិយាយមានក្នុងលោកគ្រូនោះក៏មកគឺយើងនឹងទុកជួលស្ដាប់មកអត់ទៅឲ្យវិញ្ញាឲ្យលោកស្រីជឿខាងអនុញ្ញាតតទៅតែម្ដង So we can start without one. But សូមជួយនិយាយមីក្រូផងព្រោះមានការផ្សាយផ្ទាល់នេះគឺតាមរយៈ CNC និងទូរទស្សន៍របស់យ័ន្តសូមការនិយាយការមីក្រូបាទ I would like you to speak into microphone because now we have a live conference through CNC and by on TV. បាទខ្ញុំអនុញ្ញាតមកពីទូរទស្សន៍យន្តខ្ញុំជម្រាបសួរបញ្ជាក់ទៅចំណាយលោកស្រីហើយបន្តិចដោយសារថាការស្ដាប់របស់ជនជាប់ចោតទាំងសេរីគឺជាគំរូមួយដូចតើខាងតុលាការមានការពិនិត្យជាពិសេសទេទៅលើនីតិវិធីដើម្បីពង្រឹងសវនកម្មដោយសារថានៅក្នុងជំនុំរឿងសូមពីនោះជនដែលជនជាប់ចោតតែលើនោះក៏មានស្ថានភាពដែលចាត់វិធានការ I am Moni from Bayuan TV, Bayuan Press. I would like to direct the question to Mr. Smith. You mentioned about the death of the accused, and it is very important about this case. So I would like to know whether there is any further consideration concerning the expediting of the process, because now you can see that one of the accused already deceased. បាទជំរាបសួរខ្ញុំឈ្មោះកំទៀងមកពីអក្សរណិតខ្ញុំមានសំណួរមួយចង់សួរទៅសហប្រតិយ៉ាងទី2ថាបើតាមច្បាប់គឺអ្នកដែលជនសង្ស័យដែលស្លាប់ទៅនោះគឺមិនមានការចោទប្រកាន់ទៀតទេតើសហប្រតិយ៉ាងមានការព្រួយបារម្ភទេថាជនសង្ស័យដែលនៅសល់នោះគាត់មិនយកគំរូតាមអ្នកដែលស្លាប់ទៅនោះគឺគាត់មិនសហការជាមួយនឹងសារៈក្តីដែលស្លាប់ទៅនាំយកនូវភាពស្អាតស្អំគ្មានទោសទៅជាមួយនោះ My name is Ieng. I am from Amsterdam. I would like to ask the co-prosecutors concerning the death of the accused. I would like to know whether there are any concerns and worries from the co-prosecutors, because you can see that perhaps some other accused will follow suit these accused. They will keep mum, they will not respond to any charges, or they will remain silent, and they will bring to that that they remain innocent. ខ្ញុំទៅលើពីវិទ្យាការអន្តរជាតិសំណួររបស់ខ្ញុំសម្រាប់លោកជំទាវសហប្រតិយ៉ាងថាតើលោកជំទាវអាចបញ្ជាក់បានទេការបាត់បង់ការបាត់បង់ជីវិតរបស់លោកសេរីអាចធ្វើឲ្យវាបាត់បង់វត្តមានធំប៉ុណ្ណាច្រើនប៉ុណ្ណានៅក្នុងជំនុំរឿងសូមពីនេះបាទ I am Lulut. I am from OFE, and I would like to direct a question to Her Excellency Ieng concerning the death of this accused. I would like to know how much information that we have lost because of the death of the accused. Yeah, hi, I'm Kate Barton from Cambodia Daily. So we have 2 of the 4 original accused only now remaining, and one of them, Chia, has been in and out of this hospital himself recently. We have strikes at the court, a huge lack of funding. The government has said that cases 3 and 4 will never see the light of day. This is looking like a failure, except for Doik, and in essence the verdict of this case for either accused and part or not Chia. What has this court achieved? Thank you. But ខ្ញុំឈ្មោះគេប
មកពី Cambodia Daily ខ្សែ Cambodia Daily យើងឃើញថាតុលាការនេះគឺកំពុងតែជួបប្រទះប្រឈមនឹងបញ្ហាខ្វះថវិកាហើយយើងឃើញថាពីដំបូងមានជនជាប់ចោទរហូតដល់4នោះឥឡូវហ្នឹងគឺយើងឃើញថានៅសល់តែ2រូបទេហើយមួយរូបនោះគឺថាលោកនួនជាទើបតែចូលសម្ដែងក្នុងមន្ទីរពេទ្យជាពេលថ្មីនេះហើយដោយសារបញ្ហាហ្នឹងរដ្ឋាភិបាលក៏បានលើកឡើងថាចំពោះសំណុំរឿង0300នេះគឺនៅនឹងឲ្យដំណើរការនេះបន្តទៅមុខទេហើយយើងឃើញនៅពេលបច្ចុប្បន្នគឺការជំនុំជម្រះចាប់សពគ្រប់មានតែលើករណីដូចតែមួយតែប៉ុណ្ណោះតើយកយ៉ាងម៉េចដែរលើករណីសូមអរគុណហើយខ្ញុំស្រោបមកវិញសូមជាលោកស្រោបនៃការសួរសំណួរនិងថាមានគួរសំណួរហើយខ្ញុំនឹងចែកម្លែកការឆ្លើយនៃសំណួរនេះគឺសំណួរទី2និងទី3ខ្ញុំឆ្លើយជូនហើយទី1គឺសំណួរទាក់ទងទៅចំនួនគឺសំតែម្ដងហើយទី2គឺគាត់ឆ្លើយតបYes, thank you for the question. I have heard 4 questions from the press, and I will be answering question number 2 and number 3. And I understand that question number 1 is referred to Bill Smith, and I will leave question number 4 to Mr. Bill Smith too. ចំពោះសំណួរដែលលោកជួយមកពីខាងសារណិតតែលោកបញ្ជាក់ថាការស្លាប់របស់ជនសេរីហ្នឹងនាំឲ្យការធ្វើបណ្ដឹងត្រូវរលត់បណ្ដឹងណានេះជាលោកដែលបានយល់ឃើញថាហើយថាអ្នកដែលនៅរស់ខាងក្រៅគាត់នឹងយកទៅតាមដោយមិនសហការខ្ញុំសូមបញ្ជាក់ចេះបញ្ហានេះការស្លាប់របស់ជនជាប់ចោទវាជាបញ្ហាមួយអាស្រ័យទៅលើសុខភាពទៅលើអាយុរបស់គាត់នៅវ័យជាឋានរបស់គាត់ការស្លាប់ដូច្នេះយើងអត់អាចធ្វើឲ្យបានទេប៉ុន្តែអ្វីដែលលោកលើកឡើងថាអ្នកដែលនៅរស់យកគំរូតាមដោយរបៀបណានេះតែយើងស្វែងយល់ថាគាត់យកគំរូរបៀបណាដោយមិនសហការសួរថាការមិនសហការរបស់គាត់ទោះបីការមិនសហការរបស់គាត់ជាមួយតុលាការក៏តុលាការនឹងមានវិធីផ្សេងៗដើម្បីរកស្វែងរកបន្ទុកដាក់ទៅលើគាត់ក្នុងការកាត់ក្តីដែរ Thank you. Now I would like to answer the question from Mr. Ieng, Mr. Ieng from the Afghanistan. You mentioned about the case that when the accused is dead and then the proceeding will be extinguished. So, and then you also mentioned that other accused will follow the case of Mr. Ieng Sary. They will remain silent and will not cooperate with the court. Actually, I would like to inform you that although the accused does not cooperate with the court still have other processes, procedure or measure to find them accountable for the crime alleged. ដូច្នេះសាធារណជនក៏ដូចជាអ្នកប្រសើរជាតិអន្តរជាតិបានដឹងហើយតាំងពីដំណាក់កាលដំបូងនៃការបើកសាលនាការក៏ដូចជាការបើកការស៊ើបអង្កេតមានជនជាប់ចោទជនសង្ស័យណាមួយដែលគាត់ឆ្លើយសារភាពដល់អ្វីដែលគាត់បានធ្វើទេ And I have the public is well aware that since the beginning of this court and since the beginning of the investigation, no one of the accused confessed to the crime charge. ទោះបីគាត់មិនទាន់ស្លាប់ក៏ដោយក៏គាត់មិនតែឆ្លើយសារភាពនៅអ្វីដែលគាត់បានធ្វើដែរហើយជាពិសេសករណី001គឺការជាជាថាដូចនេះគាត់បានទទួលស្គាល់នៅអង្គហេតុកើតឡើងមែនប៉ុន្តែគាត់ថាគាត់មិនមែនជាអ្នកទទួលខុសត្រូវនេះជាចម្លើយរបស់គាត់ដែលឆ្លើយចំពោះមុខតុលាការ I understand that they are now surviving. The accused, some of them are surviving, but they do not cooperate with the court. Only one case, which is case 001 concerning Kang Ieng Sary. Kang Ieng Sary admits to some certain facts, but he just put the blame, or he said that he is not responsible for the crimes that happened before the court. ទោះបីគាត់មិនឆ្លើយសារភាពប៉ុន្តែយើងតំណាងឲ្យការិយាល័យសហគ្រាសណាថាមានតួនាទីបង្ហាញគាត់តាមដើម្បីបញ្ជាក់អំពីវិរុទ្ធភាពជនជាប់ចោទទាំងនោះថាគាត់ពិតជាបានប្រព្រឹត្តបទល្មើសមែនហើយឲ្យតុលាការអន្តរាគមន៍គាត់
ទីខ្ញុំក្រៅបំផុតការនិយាយហាត់ទុតត្រូវបានសាលាដំបូងដាក់តាមទៀតទុក35ឆ្នាំប៉ុន្តែនៅសេចក្តីសម្រេចចុងក្រោយគឺថាត្រូវបានតុលាការកំពូលដោយសារសហវិញ្ញាណមានការដឹងដោយសារទុកទៅតុលាការកំពូលបានសម្រេចតាមទៀតទុកគាត់រហូតអស់មួយជីវិត Actually, we understand that the first case, he does not fully cooperate with the court. We, the co-prosecutor, still have the burden of proof to show the guilt of the accused concerning the crime charge. And then we will ask the court to consider and decide. And as you are already aware, Mr. Kangriyo Alastuch was first convicted to 35 years in prison by the trial chamber, and then we, the co-prosecutor, are not satisfied with the conviction, so we appeal to the Supreme Court chamber, and then the Supreme Court chamber decides to convict Kangriyo Alastuch to life imprisonment. ដូច្នេះការស្លាប់របស់លោកអៀងសេរីមិនពាក់ព័ន្ធនឹងការដែលអ្នកដែលនៅរស់មិនសហការជាមួយតុលាការទេ So I don't think that the death of Mr. Ieng Sary, I think that the death of Mr. Ieng Sary has nothing to do with the cooperation of other co-accused. ទោះបីលោកអៀងសេរីស្លាប់ហើយក៏ដោយក៏សាលាដីខ្មែរក្រហមនៅតែដំណើរការទៅលើជនចំចោទទីផ្សេងទៀតដែលយើងកំពុងតែដំណើរការសប្តាហ៍នេះ Although we understand that now Ieng Sary is deceased, we still carry on our proceeding against the two other co-accused, and the proceeding are now continuing. សំណួរមួយទៀតទាក់ទងខាងរដ្ឋាភិបាលដែលសួរទាក់ទងនឹងការបាត់បង់ជីវិតរបស់លោកអៀងសេរីដែលនាំឲ្យមានការបាត់បង់នៅព័ត៌មាននានាទាក់ទងនឹងការកាត់ស្ដីនៅក្នុងសំណុំរឿងរបស់លោក And I would like now to answer the question from OFD, press officers. He asked how much information has been lost when Mr. Ieng Sary's death. ខ្ញុំសូមជម្រាបថាការស្លាប់បាត់បង់លោកអៀងសេរីនេះជាដំណាក់កាលជំនុំជម្រះមិនមែនដំណាក់កាលប្រមូលភស្តុតាងទេដូច្នេះការស៊ើបអង្កេតបឋមត្រូវបានបញ្ចប់ការស៊ើបប្រមូលភស្តុតាងត្រូវបានបញ្ចប់នៅតែសួរតែដល់នឹងចេញសារក្រមតែប៉ុណ្ណោះ Actually, Mr. Ieng Sary is deceased in the process of trial. He is not deceased in the initial stage of the investigation or in any stage of collecting evidence and information. So that we have all collected other evidence and information. ដូច្នេះខ្ញុំយល់ថាអ្វីដែលប្រមូលបានក៏ដូចជាសហក្រមស៊ើបអង្កេតជូនរឿងទៅជំនុំរះគិតថាវាមានភស្តុតាងគ្រប់គ្រាន់សម្រាប់ដល់ទីតោរបស់យើងរីហើយដូច្នេះព័ត៌មានទាំងនេះគឺមិនមានការបាត់បង់ឡើយ So we understand that every information has been collected by the co-investigating judges, and this information has been referred to trial. So we don't think that information has been lost. នេះជាអ្វីដែលខ្ញុំឆ្លើយនៅសំណួរពីបានមិញហើយបន្តមកទៀតខ្ញុំសូមឲ្យលោកវិទ្យាស្មីជាសាធារណរដ្ឋអន្តរជាតិឆ្លើយនៅសំណួរទីផ្សេងទៀត So I think I have answered to the two questions, and I will leave the other two questions to Ieng Sary to answer. Thank you. I think I might answer the more difficult one first. That's Pete Barton's question. Quite a compound question with a few factors in it. But look, I think the court, it is fair to say the court is going through difficult times. បាទខ្ញុំសូមឆ្លើយសំណួរទី1អាសិនតែមកពីសំណួរមកពីខេត្តពី Cambodia ហើយវាជាសំណួរមួយដែលពិបាកនៅក្នុងពេលបច្ចុប្បន្ននេះតុលាការកំពុងតែជួបប្រឈមនឹងបញ្ហាលំបាកច្រើន When national staff are not getting paid, គឺយើងឃើញថាការលំបាកនោះដោយសារតែបុគ្គលិកជាតិនេះមិនទាន់បានទទួលនៅប្រាក់ខែរបស់ខ្លួនឡើយទេ when an accused dies just before the end of the trial, មួយទៀតនោះគឺថាដោយយើងឃើញហើយជនជាប់ចោទគាត់ទទួលមរណភាពមុនពេលការបញ្ចប់ការជំនុំជម្រះបានចប់ទៅ
and when there have been difficulties in proceeding with case files 3 and 4, I think it is fair to say the court has endured a complicated process. But ជាការពិតហើយមួយទៀតនោះបើសិនយើងនិយាយអំពីការលំបាកពាក់ព័ន្ធនឹងសំណុំរឿង003និង04នោះគឺថាវាជាចំណុចមួយដែលត្រឹមត្រូវដែលយើងអាចនិយាយថាតុលាការកំពុងតែជួបប្រទះប្រឈមនឹងការលំបាកនៅក្នុងការស៊ើបអង្កេតរបស់ខ្លួនលើសំណុំរឿងពីនេះ But just isolating the fact that Ieng Sary died today, I don't think that can be considered a failure. ក៏ប៉ុន្តែយើងកុំគិតអំពីមរណភាពរបស់លោកអៀងសារីទោះបីជាគាត់ទទួលមរណភាពក៏ដោយមិនមែនថាតុលាការនេះបរាជ័យនោះទេ I think it's important for international criminal justice and national justice that people understand that no matter how old you are, and if there are serious allegations against you in relation to criminal behaviour, you should be brought to account in a fair trial process. ដូច្នេះវាមានសារៈសំខាន់ណាស់នៅក្នុងប្រព័ន្ធនៃការស្វែងរកយុត្តិធម៌ក្នុងប្រព័ន្ធទាំងជាតិអន្តរជាតិនោះគឺថាមិនថាអ្នកឯងបុគ្គលណាមួយនោះមានវ័យចាស់ប៉ុណ្ណានោះទេអ្នកត្រូវតែទទួលខុសត្រូវចំពោះការចោទប្រកាន់ខ្លួនបុគ្គលណាមួយដែលបានប្រព្រឹត្តឡើងជាពិសេសចំពោះអំពើរបស់ខ្លួនដែលបានប្រព្រឹត្ត It's just unfortunate the trial started 25 years later, but for many people, at least they have started. បាទយើងមើលទៅវាជារឿងមួយដែលសោកស្ដាយអសរដែរថាតុលាការនេះវាចាប់ដើមក្រោយរយៈពេល20ឆ្នាំ25ឆ្នាំមកហើយក៏ប៉ុន្តែយ៉ាងណាក៏ដោយដំណើរការតុលាការនេះវាហាក់ដូចជាឲ្យប្រជាជនឬអ្នកផ្សេងទៀតចាប់ដើមនៅជីវិតរបស់ខ្លួនឡើងវិញដូចនោះឯង I remember when the court first began, people said they would never agree, Cambodians and United Nations judges would never agree on the internal rules so the procedure or the process could go ahead. ខ្ញុំនៅចាំថាតាំងពីដំបូងពេលដែលតុលាការនេះចាប់ផ្ដើមនោះគឺមានការលើកឡើងថារាជរដ្ឋាភិបាលកម្ពុជារួមជាមួយនឹងអង្គការសហប្រជាជាតិនោះគឺបានបញ្ជាក់ថាគឺប្រហែលជាមិនអាចមានតុលាការនេះទេដោយសារតែចៅក្រមនៅក្រៅមកគេឃើញថាចៅក្រមនោះគឺដូចជាមិនមានការឯកភាពគ្នាទៅលើវិធានផ្ទៃក្នុងហើយគេគិតថាដំណើរការរបស់តុលាការនេះគឺមិនអាចចាប់ផ្ដើមអ្វីដែលខ្ញុំចាំពីដំបូង And after failure in the first plenary, at the next one they agreed and the court went ahead. ប៉ុន្តែក្រោយមកទោះបីជានៅក្នុងកិច្ចប្រជុំពេញអង្គលើកទី1មានការមិនចុះសម្រុងគ្នាមិនបានឯកភាពនៅវិធានផ្ទៃក្នុងក៏ដោយប៉ុន្តែនៅពេលក្រោយប្រជុំពេញអង្គនៅពេលក្រោយមកនោះគឺថាមានការសម្រេចឯកច្ឆន្ទអនុម័តលើវិធានផ្ទៃក្នុងហើយដំណើរការនេះបានចាប់ផ្ដើម And I remember when people said none of the 4 senior leaders would ever be arrested once the indictments were issued, or the arrest warrants were issued, and they were. ហើយប្រហែលជាលោកស្រីក៏ចាំដែរថាគេលើកឡើងថាប្រហែលជាមានដំណងជាប់ខ្លួននោះមិនត្រូវបានចាប់ខ្លួនទេទោះបីជាមានដីកាបង្គាប់ឲ្យចាប់ខ្លួនក៏ដោយក៏ប៉ុន្តែយើងឃើញថាមានការចាប់ខ្លួនបង្គាប់ឲ្យមកទីនេះ And I remember people saying that they would never be able to finish a trial at the ECCC, and they did. ហើយក៏មានមតិសាធារណជនលើកឡើងផ្សេងទៀតថាការជំនុំជម្រះនេះនឹងមិនអាចបញ្ចប់ទេក៏ប៉ុន្តែដោយតែលោកស្រីបានជម្រាបហើយថាយើងបានបញ្ចប់ហើយមួយទៀតនេះ And I remember statements being made about cases files 3 and 4 not going ahead, and they let an international judge in to investigate those cases. ហើយយើងឃើញមានការលើកឡើងថាសំណុំរឿង0304នោះក៏មិនអាចដំណើរការទៅមុខទៀតដែរក៏ប៉ុន្តែនៅពេលនេះយើងឃើញហើយមានចៅក្រមស៊ើបអង្កេតខាងសហជីពចូលមកហើយកំពុងតែដឹកនាំការស៊ើបអង្កេតបន្តទៀត We've had problems with national funds before, never as extreme as this, but some donor has come in and pitched in and said it would be a shame, a tragic shame, if at the 11th hour this process is stopped. បាទយើងដឹងហើយថាបញ្ហាកង្វះខាតថវិកានេះកាលពីមុនធ្លាប់ជួបប្រទះដែរក៏ប៉ុន្តែកាលពីមុនវាមិនមានសភាពធ្ងន់ធ្ងរដូចពេលបច្ចុប្បន្នក៏ប៉ុន្តែម្ចាស់ជំនួយមួយចំនួនបានលើកឡើងថាវាជាការអាម៉ាស់ណាស់ក៏សូមឲ្យតុលាការនេះបរាជ័យក្នុងរយៈពេល11ម៉ោងដោយសារបញ្ហានេះ So somehow when things
have seemed in the past to look like failures, they have been able to become successes. ក៏ប៉ុន្តែថាជាលោកស្រីអាចយល់ឃើញថានៅពេលដែលមានការលើកឡើងរឿងរ៉ាវទាំងឡាយថាតុលាការនេះនឹងបរាជ័យក៏ប៉ុន្តែបែរជាការបរាជ័យនោះតែជាជោគជ័យទៅវិញ And certainly we are confident in the prosecution office that a political will from the Cambodian government and the United Nations will pull through this and start paying national wages, and the cases will continue. People will see a fair trial process, and maybe, just maybe, we'll get to the end. បាទដូច្នេះខាងការិយាល័យសហវិញ្ញាមានជំនួយជឿជាក់យ៉ាងមុតមាំថាឆន្ទៈនយោបាយនេះនឹងខាងព្រះរាជរដ្ឋាភិបាលកម្ពុជារួមជាមួយនឹងរដ្ឋាភិបាលជាតិនឹងបង្ហាញឆន្ទៈនយោបាយធ្វើការចូលរួមគ្នាសហការផ្ដល់ជូនថវិកាប្រាក់ខែជូនទៅដល់បុគ្គលិកជាតិដើម្បីជំរុញឲ្យដំណើរការជំនុំជម្រះនេះបន្តទៅមុខដោយមានភាពយុត្តិធម៌ And people at the court are working tirelessly to try and make this happen so that 6 months from now, or 1 year from now, the court will start to look like a real success. ហើយយើងបាននឹងជ្រាបហើយថាបុគ្គលិកមន្ត្រីទាំងឡាយនៅក្នុងតុលាការនោះគឺបានខិតខំប្រឹងប្រែងអស់ពីកម្លាំងចិត្តនិងកម្លាំងកាយធ្វើការរួមគ្នាដើម្បីឲ្យតុលាការនេះជំរុញនឹងការឡើងដល់ជោគជ័យហើយក្នុងរយៈពេល6ខែទៅ1ឆ្នាំទៀតយើងនឹងឃើញទាំងអស់គ្នាហើយថាដោយសារការប្រឹងប្រែងរបស់នេះហើយតុលាការនេះនឹងឃើញនូវភាពជោគជ័យដ៏ពិតប្រាកដជាក់ស្ដែងនឹងដល់អ្នកទាំងអស់គ្នា But we are going through. ប៉ុន្តែដោយតែខ្ញុំជម្រាបចឹងនៅក្នុងពេលបច្ចុប្បន្ននេះយើងកំពុងតែជួបស្ថានភាពបាក់ច្រើននៅក្នុងទីនោះ And just to answer the last question from the gentleman from Ieng TV, no, you are correct. The prosecution, the trial chamber, and the parties are very much looking at trying to expedite this process, and hopefully this case could finish in the next 4 or 5 months. That's what we would like to see. That's what we'll be putting forward to the chamber, and it's clear that the chamber has these concerns in mind and are scheduling in a way to be able to get to the end of this trial. បាទហើយខ្ញុំសូមឆ្លើយតបនឹងចំនួនចុងក្រោយដែលសួរដល់លោកលើកមកពីទូតបាយ័នដែលជាការពិតទៅខាងការិយាល័យអភិញ្ញាអង្គជំនុំជម្រះរួមទាំងទីទាំងអស់នេះកំពុងតែចូលរួមប្រឹងប្រែងយ៉ាងណាជំរុញកិច្ចដំណើរការទីនេះឲ្យបានលឿនអត់ប្រហែលជាដំណើរការទីនេះគឺអាចនឹងបញ្ចប់នៅក្នុងរយៈពេល4ទៅ5ខែខាងមុខនេះហើយនៅពេលនោះគឺយើងនឹងឃើញទាំងអស់គ្នានៅពេលនេះគឺថាអង្គជំនុំជម្រះក៏មានការគិតគូរទៅលើបញ្ហានេះដែរគឺព្យាយាមខំប្រឹងរៀបចំការវិភាគសម្រាប់សកម្មភាពឲ្យបានត្រឹមត្រូវនិងឲ្យបានជោគជ័យទៅតាមពេលវេលាបានកំណត់ បាទចឹង thank you Bill Smith អរគុណលោកវិទ្យាជាលៀនដែលបានចូលរួមក្នុងការធ្វើសកម្មភាពនាថ្ងៃនេះ You have more questions? You can we finish with the procedure, but we still to answer to your question last and last. It's okay? One question. About the body. So has the body come in? Where is its way to? បាទខ្ញុំមកសូមសួរពីសាកសពតើសាកសពនេះគឺបានបញ្ជូនទៅក្រុមគ្រួសារទៅបាយលិនឬក៏ទៅណាដែរខ្ញុំជួយបានចម្លើយ Last and short slowly. That's the answer to the question. The process is such that once the prosecutors have concluded their inquiries, the body is being handed over to the family, and it's the family who determines where the body will go. The court has no role to play in that. បាទខ្ញុំសូមជម្រាបថានៅពេលដែលយើងទៅពេលដែលអភិញ្ញានិងតុលាការបានធ្វើការកំណត់សម្ដេចធ្វើការងាររបស់ខ្លួនចប់ទៅលើមរណភាពនេះហើយថាយើងធ្វើសាកសពនេះជូនទៅដល់ក្រុមគ្រួសារសពដូច្នេះវាអាស្រ័យទៅលើក្រុមគ្រួសារសពថាតើគាត់នឹងបញ្ជូនសាកសពនិងយកសាកសពទៅកន្លែងណាគឺជាសិទ្ធិរបស់គាត់យើងចាប់ទូនាទីទៅពេលដែលយើងបានបញ្ចប់ការសិទ្ធិភាពឬក៏ធ្វើការងាររបស់យើងព្រឹកមិញនេះ Where was it going when you saw the Where was it on its way to there?
The holding has been handed over to the family, and that's what we can say to you. គាត់សួរថាតាមទៅណាគាត់ចង់ដឹងទេដឹងទៅតាមទីណាតែតាមទីណីគាត់ថាអត់ដឹងទេគ្រូសាគាត់ទៅព្រះសាស្ត្រហើយអញ្ចឹងស្រាយទៅគាត់ទៅណាហ្នឹងគឺរឿងគាត់ và xong một phút nữa xong sẽ bảo hiểm từ hà sản phẩm phải chọn là về nick đểเราเรียนก่อนเรียนเลยก่อนการที่เป็นต้นเราบอกเราไปเรื่องเราเทียบอย่างเช่นสมมติคนเรียนงานติดตัวรู้ให้ออกคนลงวิวเที่ยวเลี้ยงออกคนลงเรียนคิดออกคนรักคนเชื่อออกคนลงโบราณการตัวรู้บอกได้เอาไอ้ภาษาจีนคนเรียนได้แค่เรียนยมหลักเราสั้นในการการเรียนนี้เราไปฟังต่อไปดูออกคนส่งเรียน Thank you. Now we conclude our press conference. Thank you to all participants here. If you have further questions, please press officer and